សួស្តីក៏ដូចជាជំរាបសួរដល់អតិថិជនទាំងអស់គ្នាចាអើយក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរនេះប្រកាសជានាំគ្នាទៅដើរលេងអស់ហើយត្រូវអត់អូខេថ្ងៃនេះដែរគឺខ្ញុំមានផលិតផលចង់មកបង្ហាញគឺអើយ Cream Butter Gel ចាដែលតើមនឹងចូលស្តុកពី3ថ្ងៃមុននេះឯងចាក៏ប៉ុន្តែដោយសារតែប្រហែលថ្ងៃនេះគៀកចូលឆ្នាំអើយត្រូវរៀបអវ៉ាន់ឲ្យភ្ញៀវផងហើយមួយទៀតត្រូវដឹកអវ៉ាន់ឲ្យភ្ញៀវខ្លួនឯងផងដោយសារតែចូលឆ្នាំមកតោដុបអត់នៅទេចាគឺដល់ខ្លួនឯងអូខេសម្រាប់គ្រីមវ៉ាថចើនេះអត្ថប្រយោជន៍របស់វាគឺជួយផ្ដល់សំណើមណាផ្ដល់សំណើមដល់ស្បែកមុខរបស់យើងសម្រាប់អ្នកដែលគាត់មានបញ្ហាស្បែកមុខគាត់រៀងជាំតិចតិចអាចហួយតិចតិចណាសំខាន់គឺស្បែកមុខគាត់រៀងស្ដើងស្បែកមុខគាត់លក្ខណៈឡើងទៅใสស្បែកមុខគាត់លក្ខណៈឡើងអើយរបៀបអើយរុនញើសធំណារុនញើសធំហ្នឹងយើងមើលស្បែករបស់យើងទៅគឺមានលក្ខណៈពងអើយប្លោះប្លោះទូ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 ចាមិនមែនពងទេសុំទោសគឺប្លោះប្លោះនៅលើមុខរបស់យើងនៅល្អល្អទូទូចាហ្នឹងគឺលក្ខណៈគេហៅអើយរុនញើសហើយចាហើយសម្រាប់គ្រីមនេះយើងអាចលាបមួយថ្ងៃបានពីរដងប្រឹកមួយដងនិងយកមិនពេលចូលគេងម្ដងនេះឥឡូវនេះខ្ញុំនឹងលាបឲ្យមើលតែម្ដងព្រោះដោយសារតែស្បែកមុខរបស់ខ្ញុំគឺអត់មានលាបស្អីទេគឺលាងជាមួយនឹង form លាងមុខហើយជួយជាមួយនឹងទឹក toner ហើយចាហើយដោយសារតែឥឡូវត្រូវលាបគ្រីមក៏ឆ្លៀតមកផុសវីដេអូមួយតែម្ដងទៅអូខេហើយយើងគ្រាន់តែបៀកវាមកបន្តិចមកមិនល្មមទេយើងគិតថាវាប៉ិនមុខយើងណាដាក់ថ្ងៃបន្តិចមកចំណតិចចការបន្តិចពណ៌បន្តិចមកណាហើយឲ្យ complex ក៏បន្តិចផងព្រោះដោយសារតែប្រភេទគ្រីមអីក៏ដោយទោះបីគ្រីមនឹងក៏ដោយ SPF ក៏ដោយពេលដែលយើងត្រូវលាបគឺលាបកបន្តិចផងចាហើយបន្ទាប់មកយើងយកម្រាមដៃរបស់យើងនឹងឆ្លីឆ្លីនៅលើគ្រីមនឹងទៅមុខរបស់ខ្ញុំគឺយើងមានស្នាមលាបធម្មតាពេលដែលខ្ញុំអត់មាន make up អត់មានអីគឺតែតែឃើញហើយណាហើយថ្ងាស់របស់យើងហើយរង្វង់ផ្នែករបស់យើងហ្នឹងពេលដែលយើងលាបហើយយើងឲ្យម៉ាសាម៉ាសាវាតិចតិចមកហើយឲ្យករបស់យើងដែលយើងលាបតិចតិចមិញហ្នឹងគឺម៉ាសាម៉ាសាវាតិចតិចមកបន្ទាប់ពីយើងលាបហើយយើងឲ្យផាក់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 វាបន្តិចតិចទៅដើម្បីឲ្យស្បែកមុខរបស់យើងនឹងបឺតវីតាមីនពីជាតិគ្រីមនឹងឲ្យបានកាន់តែលឿនលាបមួយថ្ងៃពីរដងនៅលើស្បែកមុខរបស់យើងនឹងចាសម្រាប់អ្នកដែលគាត់មានបញ្ហាមុខគាត់រៀងមានស្នាមមុខគាត់រៀងឡើងមុនមុខគាត់រៀងឡើងជាប់តិចតិចអាចរុយតិចតិចឬមួយក៏ស្បែកមុខគាត់នឹងមានរុនញើសរៀងធំចាអើយស្បែកមុខគាត់ឡើងសរសៃក្រហមទោះបីនិយាយទៅទោះបីស្បែកគាត់រៀងស្ដើងយ៉ាងណាក៏ដោយក៏អាចប្រើបានដែរណាព្រោះដោយសារតែនេះជាលក្ខណៈ Hydro Boost គឺវាជួយផ្ដល់សំណើមជួយដល់សំណើមដល់ស្បែករបស់យើងហ្នឹងជួយបន្តឹងស្បែករបស់យើងនឹងការពារភាពជ្រួញជ្រួញភាពចាស់របស់យើងនឹងសម្រាប់អ្នកគាត់មានបញ្ហាជ្រួញតាមកទុយភ្នែកជ្រួញតាមថ្ពាល់ជ្រួញតាមអើយនេះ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 គេហៅស្អីគេនេះដូចជាធៀមខ្លាហ្នឹងអូមែននេះសន្ទុះធៀមខ្លានៅលើនេះតាមចិត្តតាមចការតាមអីយើងនឹងនិយាយទៅគឺជ្រួញនៅលើមុខរបស់យើងតែម្ដងណាពេលដែលយើងលាបទៅគឺវាអាចជួយកាត់បន្ថយភាពជ្រួញជ្រួញរបស់យើងនឹងចាហើយបន្ទាប់ពីយើងលាបហើយយើងចង់ make up ចង់លាប BB cream ចង់ផាត់ម្សៅចង់ធ្វើអ្វីក៏បានដែរនៅលើមុខរបស់យើងនឹងចាគឺជាការស្រេចអូខេហើយមួយថ្ងៃគឺយើងអាចលាបបាន2ដងណាបច្ចៈហើយបច្ចៈទៀតប្រឹកម្ដងនឹងយកមុនពេលចូលគេងម្ដងចាអូខេអរគុណ